ម្មបាទតុងបាទព្រះរាជាណាចក្រកម្ពុជានិងតុងបាទ FIFA Fair Play បានដើរមកដល់ទីលានណាដែរក្រុមអាជ្ញាកណ្ដាលទាំង4រូបក៏បានដើរចេញមកផងដែរបាទជាមួយនឹងកីឡាកររបស់ក្រុមទាំង2បញ្ជាក់ផងថាបាទក្រុមណាការវើលមានសម្លៀកបំពាក់ពណ៌ស្វាយបាទហើយចំណែកបាទក្រុមសូទីលូអង្គរគឺមានសម្លៀកបំពាក់ខោខ្មៅបាទអាវបៃតងហើយចំណែកអ្នកចាំទីគឺពណ៌បាទថ្លាទុំHere we go ប្រិមត្តទស្សនិកជនជាទីមេត្រីពាណិជ្ជការប្រកួតបានចាប់ឱកាសក្រុមណាការវើយ៉ាងម៉េចដែរម៉ាក់ស៊ីអូម៉ាក់ស៊ីអូញ៉ាក់តង់នេះដួលបាត់ទៅហើយប៉ុន្តែបើអញ្ញាកណ្ណាមិនពីនៃទេម៉ាកូម៉ាក់ស៊ីអូបើលើកតង់នេះមកឱកាសតង់នេះយ៉ាងម៉េចដែរអូប៉ុន្តែអត់ចំគោលដៅទេនេះឱកាសចាញ់ពីស្លាបខាងឆ្វេងបាទយ៉ាងម៉េចដែរម៉ាស៊ីអូបាទទាន់មកជើងពីចម្ងាយប៉ុន្តែបាទបាទឈរបញ្ឆោតគ្នាពីរនាក់មិនដឹងថាណាជាអ្នកទាត់ទេបាទឥឡូវនេះម៉ាកូម៉ាស៊ីអូទាន់មកជើងម្ដងទីចូលបាទ1ទល់នឹង0បាទ1ទល់នឹង0ហើយត្រឹមនាទី16ពីរនាក់មិនដឹងថាណាជាអ្នកទាត់ទេបាទឥឡូវនេះម៉ាកូម៉ាស៊ីអូទាន់មកជើងម្ដងទីចូលខាងក្រោមខាងនេះឱកាសគីស្ទៀនទាត់មកជើងពីចម្ងាយចំកូទីអាយ៉ាតង់នេះយ៉ាងមិនដែរឱកាសទៀតឬក៏យ៉ាងណាប៉ុណ្ណោះរបស់សូទីឡូអង្គរប៉ុន្តែចោះតង់នេះល្អមែនទែនឱកាសតង់នេះគ្រាប់ទី2ចូលនឹងសូនបាត់ទៅហើយបាទនាទីទី25ដោយការសុទ្ធបញ្ចូលទីរបស់ខ្សែបំរើសេចក្ដីសម្បត្តិរបស់យូតាគីកូឈីមកល្អមែនទែនបាទតាំងតែ25នាទីណាការវើលរកបាន2គ្រាប់ហើយបាទប្រិមិត្តមកខាងក្រោមសិនបាទលើកទៅខាងលើតង់នេះឱកាសប៉ុន្តែអត់ទេបាទតន់មកជួយមិនចំណេះតង់ទៅទៀតចូលបាទ3គ្រាប់បាត់ទៅហើយចូលបាទ3បាទ3បាទរົບរងលើកចូលប្រអប់គណៈតែមួយក្បាលនេះអើយបាទប៉ុន្តែចាំរបស់ទីតង់នេះមិនដែរអូខេបន្ទាបន្ទុះនេះតង់នេះមិនអត់ទេអូអ្នកចាំទីអូខេហើយអូយបងប្អូនណាបាទឡានខាងលើបាទចោះតង់នេះមកយ៉ាងម៉េចណាសេងសារាបុធីសេងសារាបុធីអត់ទេបាទអ្នកចាំទីចាំបាទតង់នេះបាទអាញាបាទតង់នេះចូលទុនទុនសូនបានសិទ្ធបញ្ចូលទីដោយក្រាកោគីស្ទៀនលោកសាន់តូបាទវាយបอลលឿនពីខាងក្រុមសូទីឡូអង្គរលេងខ្លីៗចោះតង់នេះមួយយ៉ាងម៉េចដែរឱកាសទាត់កំឡុងទីតង់នេះឱកាសបាទចោលឬមិនចោលអូយបាទបាទឱកាសនេះមិនចូលទេឱកាសបាទវាយបอลលឿនពីខាងក្រុមសូទីឡូអង្គរលេងខ្លីៗចោះតង់នេះមួយយ៉ាងម៉េចដែរឱកាសទាត់កំឡុងទីតង់នេះឱកាសបាទចោលឬមិនចោលអូយបាទបាទឱកាសនេះមិនចូលទេខាងស្ដាំបានដើរទៅទីរត់នេះខ្លះៗជួយមកគុំម៉ាស៊ីអូវាកែកតង់នេះមួយយ៉ាងម៉េចដែរឱកាសក្រុមណាការវើលើកចូលប្រອບគ្រោះថ្នាក់ឱកាសតែពេលមកជើងនេះប៉ុន្តែម៉ាបាល់មិនចំគោដៅទេបាទគ្រីស្ទៀនសាន់តូបាទយ៉ាងម៉េចចេះវាបន្តទៀតបាទបោះបាល់មកម៉ាល់អល់ដល់មកបាល់ពីខាងក្រុមណាការវើលក្របទី5ចូលបាត់ទៅហើយត្រង់ចំណុចនេះម៉ាកូម៉ាស៊ីអូបានគ្រាប់បាល់ទី2របស់ខ្លួនជើងមកឡើងមកខាងលើវិញបាទអញ្ញាកណ្ដាលផ្លុំកញ្ចែបញ្ចប់ការជើងវាទី1តែម្ដងរកតោមិនដល់អសន្នគឺបាទណាស់បាទខ្សែការពារតាមដាក់សម្ពាធដល់ទី2អាយ៉ាបង្វិលខ្លួនមកជុំតង់ចំណុចនេះឱកាសយ៉ាងម៉េចបានទាន់មកជើងវិញនៅត
ែលបន្តគ្រប់គ្រងចេញពីខាងក្រុមសូទៅលោកអង្គរយ៉ាតង់នេះយ៉ាងម៉េចដែរល្អមែនតើបាទតន់មកជើងពីរចម្ងាយចំគោលដៅប៉ុន្តែបើបាទសង្គ្រោះបានដោយអ្នកចាំទីរីបន្តគ្រប់គ្រងបាល់បាទឆ្កឹះចូលបានកណ្ដាលទប់មួយតង់នេះឱកាសឲ្យតន់មកជើងអត់ចំគោលដៅទេជ្រុងលើកទី5សម្រាប់ក្រុមនាការវើយ៉ាងម៉េចដែរលើកចេញពីម៉ាកូម៉ាអូតែកមួយក្បាលនេះក្រុមសូទីឡូអង្គរយ៉ាងម៉េចដែរមានឱកាសឬយ៉ាងណាលើកចូលប្រອບគោះអ្នកតង់នេះសម្រាប់ទីឬយ៉ាងណាតង់នេះប៉ុន្តែអត់ទេអូល្អមែនតើបាទសង្គ្រោះបើមួយជើងនេះបាទល្អបាទរបស់ក្រុមនាការវើដល់ឱកាសវាយបកលឿនលឿនពីខាងក្រុមនាការវើយ៉ាងម៉េចដែរគ្រីស្ទៀនទៅតាន់នេះតង់នេះទាត់បោះតង់នេះអត់ទេឱកាសឬយ៉ាងណាចូលពេលនេះវគ្គទី2បាទណាកាមើលប៉ុន្តែមានឱកាសសុទ្ធទៅដល់ឆ្វេងទៅមកទុតអញ្ញាមិនទុតតែតង់នេះប៉ុន្តែអ្នកចាំទីសង្គ្រោះបានទុតមកជើងទៀតអូយបាទមិនចំគោលដៅទេមានឱកាសតាមដាក់សម្ពាធផងដែរប៉ុន្តែលើចូលប្រាប់ខ្លួនណាតែមួយក្បាលនេះអូយមកអត់ចូលទេបានមិនចំគោលដៅទេបាទក្លាកលលេចមកកាត់ឡើងឬក៏យ៉ាងណាលទ្ធផល7ទល់នឹង0កាត់ឡើងឬក៏យ៉ាងណាលទ្ធផល7ទល់នឹង0